សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នាទៀតហើយជាមួយសុជីត Learning បាទវីដេអូខ្ញុំថ្ងៃនេះនឹងបង្ហាញពុកម៉ែបងប្អូនអំពីវិធីនៃការប្រើប្រាស់នៅក្នុង Microsoft Word វីដេអូនេះគឺបង្ហាញពុកម៉ែបងប្អូនអំពីការដាក់ស៊ុំនៃ Microsoft Word ដែលពុកម៉ែបងប្អូនចង់ធ្វើជាក្របសៀវភៅអញ្ចឹងស៊ុំហ្នឹងគឺស៊ុំដែលមានស្រាប់ខ្ញុំអត់បង្ហាញពុកម៉ែបងប្អូនអំពីស៊ុំដែលទាញមកពីអ៊ីនធឺណិតយកមកដាក់នោះទេអញ្ចឹងវីដេអូនោះគឺខ្ញុំនឹងបង្ហាញនៅវីដេអូក្រោយតែវីដេអូនេះគឺខ្លីខ្ញុំបង្ហាញអ្នកនរគ្នាគ្រាន់តែការ add ស៊ុំបន្ថែមស៊ុំនៅលើ Word របស់យើងបាទតើគេធ្វើដូចម្ដេចអញ្ចឹងគឺងាយទេព្រោះស៊ុំហ្នឹងមានស្រាប់នៅក្នុង Microsoft Word យើងតែម្ដងបាទអញ្ចឹងកុំចាំយូរយើងនឹងទៅមើលនៅក្នុង computer បន្តិចនេះតែមុនទៅមើលបាទសូមពុកម៉ែបងប្អូនកុំភ្លេចបាទជួយចុច Subscribe បាទហើយនឹងជួយ follow page របស់ខ្ញុំម្នាក់មួយដែលខ្ញុំបានដាក់ link នៅក្នុងខាងក្រោមវីដេអូបើសិនជាពុកម៉ែបងប្អូនចង់មើលវីដេអូផ្សេងៗទៀតបាទដែលតាក់ទងទៅនឹង Word Excel PowerPoint ក៏ដូចជាកម្មវិធីផ្សេងៗទៀតពុកម៉ែបងប្អូនក៏អាចចូលទៅមើលនៅក្នុង link description នៃខាងក្រោមវីដេអូនេះផងដែរបាទអញ្ចឹងតោះយើងចូលទៅមើលទាំងអស់គ្នាបាទសូមជម្រាបសួរអ្នកនរគ្នាបាទឥឡូវយើងចូលមកដល់ក្នុង computer យើងហើយពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនដូចជាបាននិយាយពីដើមវីដេអូអញ្ចឹងគឺរបៀបនៃការដាក់បែបនេះបាទអញ្ចឹងគឺដាក់ខ្ញុំបង្ហាញខ្លីទេអត់វែងទេខ្ញុំបង្ហាញតែពុកម៉ែបងប្អូនពីរបៀបនៃការដាក់នេះគេហៅថា border ឬក៏គេហៅថាស៊ុំអញ្ចឹងណាស៊ុំនេះគឺមានស្រាប់ទេអញ្ចឹងបើសិនជាចង់បានស៊ុំក្បាច់ខ្មែរអីទៅពុកម៉ែបងប្អូនទៅ download យកមកធ្វើអញ្ចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងនេះខ្ញុំប្រាប់ងាយសិនអញ្ចឹងណាពុកម៉ែបងប្អូនបាទឬក៏អ្នកសិក្សាអ្នកគ្នាមើលទៅនឹងចេះដាក់អាហ្នឹងហើយបាទអញ្ចឹងយើងដាក់គ្រាន់ជាគ្រាប់សៀវភៅមួយដែរអញ្ចឹងណាអញ្ចឹងតោះយើងទៅមើលបាទឥឡូវខ្ញុំ minimize សិនខ្ញុំបើក Word អញ្ចឹងយើងទៅបើក Word មកអ្នកគ្នាបាទអ្នកគ្នាចុចបើក Word មកអ្នកគ្នាបាទអញ្ចឹងយើងបើកមក Word បែបនេះអញ្ចឹងខ្ញុំដាក់ឲ្យធំពេញអេក្រង់បន្ទាប់មកខ្ញុំយក blank document ខ្ញុំចុចលើ blank document មួយមកបាទនេះគឺជាក្រដាសកិច្ចការរបស់យើងនៅក្នុង Microsoft Word បាទអញ្ចឹងគោលបំណងនៃវីដេអូដែលខ្ញុំបង្ហាញនៅនេះចង់បង្ហាញពុកម៉ែបងប្អូនដែលគាត់មិនទាន់ចេះដាក់ស៊ុំពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនចេះហើយអត់អីទេបាទបើសិនជាពុកម៉ែបងប្អូនមិនទាន់ចេះពុកម៉ែបងប្អូនអាចទស្សនាបានអញ្ចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដើម្បីដាក់អាស៊ុំមិញនោះនេះខ្ញុំនេះដាក់នេះដើម្បីដាក់នេះបានអញ្ចឹងណាពុកម៉ែបងប្អូនអញ្ចឹងវាមានច្រើនទៀតអញ្ចឹងអាស៊ុំហ្នឹងវាមាន style ផ្សេងទៀតអញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីការដាក់ហ្នឹងបាទអញ្ចឹងដើម្បីដាក់អាហ្នឹងបានអ្នកនរគ្នាត្រូវចាំគឺអ្នកនរគ្នាគឺចូលទៅកាន់ home អ្នកនរគ្នាយកមកយើងបើសិនជាវាអត់នៅកន្លែងហ្នឹងទេបងប្អូននេះវាអត់នៅកន្លែងហ្នឹងទេទីហោវានៅ tab ផ្សេងបែបនេះវានៅ tab ផ្សេងបែបនេះអ្នកនរគ្នាគឺចូលទៅកាន់ home តោះនេះបងប្អូនបាទអ្នកនរគ្នាទៅចូលទៅកាន់ home បាទនេះចូលទៅកាន់ home ចឹងមកបន្ទាប់មកអ្នកនរគ្នាគឺចូលទៅកាន់កន្លែងគ្រប់វានេះមានគ្រប់ clipboard គ្រប់ font បាទបន្ទាប់មកគ្រប់ paragraph ចឹងណាបងប្អូនបាទអញ្ចឹងយើងចូលទៅកាន់គ្រប់ paragraph នេះបាទហើយបន្ទាប់មកអ្នកនរគ្នានឹងឃើញខាងលើនេះឃើញអត់កន្លែងហ្នឹងកន្លែងដាក់border បាទអញ្ចឹងពុកម៉ែបងប្អូនឃើញសញ្ញាព្រួញកន្ទូចនេះបាទពុកម៉ែបងប្អូនចុចសញ្ញាព្រួញកន្ទូចហ្នឹងមកបាទអញ្ចឹងចុចហើយបាទបន្ទាប់ពីចុចមកអ្នកនរគ្នាឃើញ load បែបនេះបាទអញ្ចឹងពុកម៉ែបងប្អូនកុំយកទាំងអស់ហ្នឹងអញ្ចឹងណាពុកម៉ែបងប្អូនទៅយកអាខោមគេនេះដែលអង់គ្លេសគេដាក់ថា borders and shading អញ្ចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនចុចលើអាមួយក្រោមគេនឹងមកបាទបន្ទាប់ពីចុចមកវានឹង load ផ្ទាំងមួយបែបនេះពុកម៉ែបងប្អូនបាទអញ្ចឹងកន្លែងនេះ border កន្លែងនេះ border នេះគឺយើងដាក់ទៅលើអក្សរឬអីចឹងណាបងប្អូនបាទ border មួយនេះដាក់ទៅលើអក្សរឬក៏ជួរអក្សរយើងសេចឹងណាតែគោលបំណងនៃវីដេអូយើងគឺមិនដាក់ហ្នឹងទេគឺដាក់ page border នេះមួយនេះបាទ page border មានដាក់មក page ហ្មងណាអ្នកនរគ្នាមក select ហ្មងណាឲ្យវាមានគេហៅថាស៊ុំចឹងណាបងប្អូនស៊ុំនេះគឺមានស្រាប់ចឹងណាបាទពុកម៉ែបងប្អូនគិនយកមក design ថែមមួយខ្ជូតសម្រាប់ការងារយើងឬក៏សម្រាប់គ្រាប់សៀវភៅអីចឹងណាពុកម៉ែបងប្អូនបាទដែលយើងមិនចាំបាច់ទៅទាញយកក្បាច់ខ្មែរបើចង់ទាញយកក្បាច់ខ្មែរពុកម៉ែបងប្អូន comment មកខ្ញុំនឹងធ្វើវីដេអូជូនចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំនឹងចូលទៅកាន់page border នេះគឺសម្រាប់ដាក់
ซุ่มmìnhនឹងឯងពុកម៉ែបងប្អូនបាទអញ្ចឹងយើងចុចលើ tape ហ្នឹងមកអ្នកនាងចុចលើ tape border ហ្នឹងមកបាទចុចមួយមកបាទបន្ទាប់ពីចុចមកវា load ស្តៀងគ្នាដែរគ្រាន់ថា page border គឺសម្រាប់ដាក់ page ទេបាទអញ្ចឹងអ្នកនរកុំមើលអាពួកលើនេះកុំត្បាច់ខ្វល់បាទអញ្ចឹងពុកម៉ែបងប្អូនមកមើលខាងក្រោមគេបន្ទាប់ពី color weight ហើយនឹង art អញ្ចឹងអ្នកនរត្រូវមកជឿកន្លែង art នេះអញ្ចឹងណាន់អត់មានអីទេបាទអញ្ចឹងអ្នកនរនឹងឃើញសញ្ញាព្រួញកន្លែងនេះពុកម៉ែកន្លែង art ហ្នឹងណាពុកម៉ែបងប្អូនចុចឲ្យកន្លែងសញ្ញាព្រួញហ្នឹងមក art ហ្នឹងបកជាខ្មែរសិល្បៈការតុបតែងអញ្ចឹងណាអញ្ចឹងយើងតុបតែងថែមអញ្ចឹងទៅបាទអញ្ចឹងយើងចុចលើសញ្ញាព្រួយនឹងមកអ្នកនរចុចមួយមកបាទតទៅចុចមកអ្នកនរនឹងឃើញមានច្រើនឃើញអត់មានរូបផ្លែប៉មានដើមឈើបាទមានអីផ្សេងៗមានក្រែមមានរូបផ្កាយមានអីចឹងទៅបាទអញ្ចឹងពុកម៉ែបងប្អូនអាចជ្រើសមកបាទឆ្លាញ់ណាយកហ្នឹងអញ្ចឹងណាពុកម៉ែបងប្អូនហ្នឹងសិតតែជាស៊ុំទាំងអស់បាទអញ្ចឹងទីឲ្យពុកម៉ែបងប្អូនខ្ញុំដាក់មួយនេះឲ្យមើលអញ្ចឹងណាខ្ញុំដាក់មួយនេះឥឡូវពុកម៉ែបងប្អូនចុចលើនឹងមួយមកបាទតមកវា load preview យើងបញ្ជាក់ថានៅជុំវិញស្លឹកគឺបែបហ្នឹងណានេះកន្លែងនេះឃើញទេពេលយើងដាក់អញ្ចឹងយើងចង់ដាក់ផ្សេងយើងដាក់មកវា load preview ឲ្យមើលចឹងដែរពុកម៉ែបងប្អូនបាទទីហោពុកម៉ែបងប្អូនចង់ដាក់អើយរូបអីផ្សេងអញ្ចឹងទីហោពុកម៉ែបងប្អូនចង់ដាក់រូបអីដាក់ទៅបាទចង់ដាក់រូបផ្កាកន្ទុយនេះវា preview កន្លែងនេះឲ្យយើងមើលដែរអញ្ចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងកន្លែងហ្នឹងពុកម៉ែបងប្អូនអើយមើលទៅបាទអញ្ចឹងបន្ទាប់ពីដាក់អញ្ចឹងហើយពុកម៉ែបងប្អូនទៅធ្វើទៀតអត់មានអីពិបាកទេម៉ែបងប្អូនគាត់មើលពាក្យខាងក្រោមនេះពុកម៉ែបងប្អូនយកចុចពាក្យថាអូខេហ្នឹងទៅវានឹងដាក់ស៊ុំនឹងតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនចុចមកបាទចុចលើពាក្យអូខេហ្នឹងមកតើស៊ុំនឹងយ៉ាងម៉េចយើងអាចបដូរវិញតាមក្រោយអញ្ចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងយើងចុចអូខេមកពុកម៉ែបងប្អូនបាទអ្នកគ្នាឃើញអត់អ្នកគ្នាឃើញគេដាក់ស៊ុំហ្នឹងបាទស៊ុំនេះគឺអត់ដូចស៊ុំរបស់ខ្ញុំនេះទេណាពុកម៉ែបងប្អូនអាចទៅយកអត់ដូចបានអញ្ចឹងខ្ញុំបង្ហាញអត់ដូចសិនអញ្ចឹងណាបាទអញ្ចឹងពុកម៉ែបងប្អូនខិនបង្ហាញបាន2ដងពុកម៉ែបងប្អូនកាន់តែច្បាស់អញ្ចឹងម្ដងទៀតបាទចង់ដូរស៊ុំនឹងវិញពុកម៉ែបងប្អូនចូលទៅកាន់home បាទបន្ទាប់មកអ្នកគ្នាចូលកាន់ home នឹងហើយបន្ទាប់មកអ្នកគ្នាមកមើលនៅក្នុងគ្រប់នេះគ្រប់ paragraph ហ្នឹងនេះ paragraph ហ្នឹងពុកម៉ែបងប្អូនចុចអាញាព្រួយនេះមកបាទចុចញាព្រួយនឹងមកបន្ទាប់មកពុកម៉ែបងប្អូនយកក្រោមគេបាទយកក្រោមគេ borders and shading ពុកម៉ែបងប្អូនចុចលើហ្នឹងមកបាទទៅចុចមកអ្នកគ្នាកុំយកកន្លែង border អ្នកគ្នាយក page border ណាអ្នកគ្នាចុចលើ page border ទៅចុច page border អ្នកគ្នាមើលមកក្រោមឃើញអ្វីដែលយើងដាក់ហ្នឹងហើយបាទអញ្ចឹងយើងដូរចេញឲ្យដូចបោះខ្ញុំមិញពុកម៉ែបងប្អូនចុចលើសញ្ញាព្រួយហ្នឹងមកបាទបន្ទាប់ចុចសញ្ញាព្រួយហ្នឹងមកវានឹងចេញបែបនេះពុកម៉ែបងប្អូនជ្រើសរើសទៅបាទអញ្ចឹងរបស់ខ្ញុំមុនខ្ញុំដាក់ផ្កាពុកម៉ែបងប្អូនដាក់ផ្កាក៏ដាក់ទៅបាទអញ្ចឹងខ្ញុំដាក់ផ្កានឹងដែរមកតមកវានឹង preview នៅកន្លែងនេះឃើញអត់ពុកម៉ែបងប្អូនបាទអញ្ចឹងបន្ទាប់ពីប៉ុណ្ណឹងហើយអ្នកនេះគាត់ទៅចុចអូខេមកវានឹងធ្វើការផ្លាស់ប្ដូរ border ហ្នឹងហើយបាទឬក៏ស៊ុំกระดาษហ្នឹងហើយអញ្ចឹងអ្នកនេះចុចអូខេមកបាទឃើញចុចអូខេអ្នកនេះឃើញអត់បាទឃើញស្អាតអត់ពុកម៉ែបងប្អូនអញ្ចឹងយើងអាចធ្វើវាជា graph ផ្ដេកក៏បាន graph ឈរក៏បានសម្រាប់ទុកបិទសភៅអញ្ចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងយើងចង់មើលវាទាំងអស់ណាពុកម៉ែបងប្អូនចុចកន្លែងនេះកន្លែងរូប preview print អ្នកនេះចុចលើហ្នឹងមកឬក៏អ្នកនេះអាចចុច print ក៏បានដែរ control P ណាអ្នកនេះបាទតែមកចុចមកវានឹងបង្ហាញស្លឹកហ្នឹងហើយបាទឃើញអត់អ្នកនេះនេះគឺជាស្លឹកដែលយើងបានដាក់ border ហើយអញ្ចឹងណាវាស្អាតម្យ៉ាងដែរវាមានសម្ព័ន្ធភាពស្អាតអញ្ចឹងណាអ្នកនេះបាទអញ្ចឹងខ្ញុំវិលទៅវិញបាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនបាទយ៉ាងមិនហើយអ្នកនរគ្នាបន្ទាប់ពីមើលការបង្ហាញនៃការដាក់ស៊ុំដែលមានស្រាប់នៅក្នុង Microsoft Word ទៅលើស្លឹកកិច្ចការរបស់យើងបាទចឹងសង្ឃឹមថាវីដេអូនេះនឹងជាប្រយោជន៍ដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអរគុណច្រើនចំពោះការតាមដានវីដេអូនេះហើយខ្ញុំសង្ឃឹមថានឹងជួបពុកម៉ែបងប្អូននៅវីដេអូក្រោយបាទហើយកុំភ្លេចបាទជួយចុច Subscribe ផងបាទអរគុណច្រើនសូមអរគុណសូមជម្រាបលា